សួស្តីអ្នកនរគ្នានេះគឺជាកបោបាទកបោដែលយើងត្រៀមនឹងបាចចូលក្នុងស្រះនេះដើម្បីរៀបចំចិញ្ចឹមកន្ធាយវីដេអូនេះខ្ញុំចង់ចែករំលែកដល់អ្នកដៃថ្មីដែលគាត់ចង់ចិញ្ចឹមកន្ធាយចិញ្ចឹមត្រីចិញ្ចឹមបកងវាដូចគ្នាទេបងប្អូនប្រសិនបើបងប្អូនមានស្រះនៅទំនេរកុំទុកវាចោលអីអ្នកទាំងអស់គ្នាត្រូវតែបូមចាប់ត្រីរស់ឲ្យអស់ណាព្រោះកាលណាតែយើងអត់ចាប់ទេរស់កូនកន្ធាយយើងតូចកូនបកងយើងតូចដាក់ទៅដឹងតែទេរស់ស៊ីអស់ហើយចឹងទេអ្នកទាំងអស់គ្នាបូមទឹកវាចេញអស់ចាប់ទេរស់អស់ហើយបន្ទាប់មកយើងចាប់ផ្ដើមបាចកំបោរបាទហើយកំបោរនេះអ្នកទាំងអស់គ្នាអាចរកទិញបានតាមកន្លែងគេលក់គ្រឿងសំណង់ឬក៏កន្លែងលក់ចំណីសត្វគេហៅថាកំបោរកសិកម្មណាឬក៏កំបោរបាចដើម្បីធ្វើឲ្យ pH ដីទឹកហ្នឹងវាត្រឹមត្រូវហើយនឹងសម្លាប់មេរោគបាទនិយាយឲ្យខ្លីទៅគឺទៅសួរគេថាតកំបោរបាចសម្លាប់មេរោគអញ្ចឹងណាហើយក្នុងនេះដោយសារតែខ្ញុំបូមពីល្ងាចហ្នឹងអស់ទឹកហើយបងប្អូនអស់ទឹកឲ្យលីងហើយក៏ប៉ុន្តែដល់ពេលព្រលឹមឡើងទឹកវាចូលមកទៀតអញ្ចឹងខ្ញុំខ្ជិលតម្លាក់ម៉ាស៊ីនម្ដងទៀតខ្ញុំក៏ចាប់ផ្ដើមបាចកំបោរសម្លាប់មេរោគហ្នឹងត្រឹមលើមាត់ទឹកហ្នឹងតែម្ដងទៅព្រោះខ្ញុំអាងថាទឹកហ្នឹងដល់ពេលយើងបញ្ចូលទៅយើងចាប់ផ្ដើមដាក់ថ្នាំនៅក្នុងទឹកនឹងទៀតអញ្ចឹងវាមិនអាចប៉ះពាល់ដល់កូនកន្ធាយកូនបកងយើងទេបាទអញ្ចឹងហើយយើងទៅយកកបោហ្នឹងមកយកដើបបាចឲ្យសពណាបងប្អូនបាចឲ្យសពដីទៅបើយើងមិនចាំបាច់ថ្លឹងជាគីឡូអីក្រិតក្រំអីទេសំខាន់បាចសពដីបាទឲ្យតែបាចសពដីសំល្មមទៅវាមេរោគហ្នឹងក៏ងាប់ហើយហើយបើយកល្អបំផុតទៀតនោះអ្នកទាំងអស់គ្នាបូមទឹកឲ្យស្អាតឲ្យដាច់សំប៉ិតតែម្ដងទៅអាហ្នឹងគឺកាន់តែល្អបាទហើយបន្ទាប់ពីយើងបាចកំបោរនឹងសពគ្រប់ពេញអស់ហើយអ្នកទាំងអស់គ្នាត្រូវទុកឱកាសដូចជា2ទៅ3ថ្ងៃចាំបញ្ចូលទឹកដើម្បីឲ្យកំបោរហ្នឹងវាជ្រាបចូលទៅក្នុងដីហើយបង្ខំដីហ្នឹងឲ្យរឹងឲ្យស្ងួតបន្តិចសិនទៅហើយដល់ពេលយើងទម្លាក់ទឹកទៅអាកំបោរហ្នឹងវានៅជាប់នៅនឹងបានយូរអញ្ចឹងណាបងប្អូនប៉ុន្តែប្រសិនជាបងប្អូនប្រញាប់យ៉ាងហោចណាស់ក៏ត្រូវទុកពេលវេលាវាមួយថ្ងៃឬក៏ពីរថ្ងៃដែរដាក់ហាលចោលចឹងទៅនឹងជាការល្អហើយមួយទៀតដើម្បីឲ្យមេរោគហ្នឹងគឺស្លាប់បានល្អមេរោគក្នុងដីណាបាទហើយបន្ទាប់មកចាំអ្នកទាំងអស់គ្នាចាប់រៀបចំដាក់កូនកធាយកូនបកងតាមអ្នកទាំងអស់គ្នាចង់ចិញ្ចឹមចឹងទៅបាទហើយនេះគឺជាដំណាក់កាលទី1ដែលយើងរៀបចំស្រះដោយសារតែខ្ញុំមានស្រះធម្មជាតិស្រាប់អញ្ចឹងទៅខ្ញុំបូមចាប់ត្រីបាទបូមចាប់ទេរស់ឲ្យអស់ហើយខ្ញុំនឹងដាក់ហើយលើកទី1ដែរទេបងប្អូនប៉ុន្តែយើងលើកទី1ក្នុងន័យសិក្សាអញ្ចឹងយើងត្រូវតែសិក្សាឲ្យម៉ត់ចត់ហើយយើងចាប់ផ្ដើមចាំចាំចាប់ផ្ដើមដាក់កូនកធាយហើយនៅពេលដែលខ្ញុំដាក់កូនកធាយកូនបកងនោះខ្ញុំនឹងធ្វើវីដេអូឲ្យបងប្អូនម្ដងទៀតបាទវីដេអូមានប៉ុណ្ណឹងអរគុណ។